មន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិទាមទារឲ្យរបបលោកហ៊ុនសែនប្រញាប់រកដំណោះស្រាយនយោបាយជាបន្ទាន់មួយដើម្បីអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមនៅក្នុងការបោះឆ្នោតជាតិនាពេលខាងមុខនេះបានបើមិនដូច្នេះទេការបោះឆ្នោតនោះនឹងត្រូវចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រីរ៉ូណាស្មីតសង្កត់ធ្ងន់ថាគ្មានការបោះឆ្នោតណាមួយអាចចាត់ទុកថាជាការត្រឹមត្រូវបាននោះឡើយប្រសិនបើគណៈបក្សប្រឆាំងដ៏ធំជាងគេតែមួយគត់ត្រូវបានហាមឃាត់មិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតនោះថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី30ខែមេសានេះអ្នកស្រីរ៉ូណាស្មីតរំលឹករបបលោកហ៊ុនសែនថាដើម្បីធានាឲ្យបាននូវការគោរពគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកគឺទាល់តែគោរពសិទ្ធិប្រជាពលរដ្ឋនៅក្នុងការចូលរួមនៅក្នុងជីវភាពនយោបាយហើយអ្នកកាន់អំណាចសពថ្ងៃនៅមានឱកាសចុងក្រោយដើម្បីពិចារណាឡើងវិញនៅចំណាត់ការរបស់ខ្លួនដោយប្រញាប់ដោះលែងមេដឹកនាំគណៈបកប្រឆាំងនិងលុបចោលបំរាមដែលហាមសិទ្ធិនយោបាយរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទាំងអស់ហើយត្រូវតែងាកមករកផ្លូវតាមគន្លងនៃរដ្ឋធម្មនុញ្ញដែលធានាឲ្យមានការបោះឆ្នោតមួយប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពលគឺត្រូវតែធានាធ្វើយ៉ាងណាឲ្យគណៈបកនយោបាយទាំងអស់មានសិទ្ធិនិងសេរីភាពនៅក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នាសេចក្តីប្រកាសព័ត៌មានរបស់អ្នករាយការណ៍ពិសេសដែលធ្វើឡើងនៅថ្ងៃដំបូងនៃថ្ងៃដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ចុះបោះចាប់ផ្ដើមចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនដើម្បីចូលរួមការបោះឆ្នោតជាតិនេះគឺជាសារមួយរំលឹកដល់របបលោកហ៊ុនសែនឲ្យប្រញាប់រកដំណោះស្រាយនយោបាយជាបន្ទាន់និងឥតបង្អង់យូរព្រោះពេលវេលាសម្រាប់ចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជននេះមានតែ15ថ្ងៃប៉ុណ្ណោះផុតពីនេះគណៈបកនយោបាយនិងបេក្ខជនឈរឈ្មោះនឹងខកពេលនៅក្នុងការចូលរួមប្រកួតការបោះឆ្នោតជាតិខាងមុខជាមិនខានជាចុងក្រោយអ្នកស្រីរ៉ូណាស្មីតបន្ថែមថាការបោះឆ្នោតដែលអាចប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺទាល់តែរបបលោកហ៊ុនសែននឹងអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលមានសិទ្ធិសេរីភាពគ្រប់គ្រាន់នៅក្នុងការបំពេញការងាររបស់ខ្លួនហើយក៏ត្រូវតែអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិជជែកដេញដោលគ្នានិងបញ្ចេញមតិពិភាក្សាកិច្ចការនយោបាយដោយចំហនិងដោយសេរីជំហររបស់អ្នករាយការណ៍ពិសេសគឺស្របគ្នាទៅនឹងជំហររបស់សហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលសុទ្ធតែទាមទារឲ្យរបបលោកហ៊ុនសែនងាកមកស្ដារដំណើរប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញក្រោយរបបនេះបានបំផ្លាញវាយ៉ាងដំណំដោយសារតែការចាប់លោកកឹមសុខាប្រធានគណៈបកប្រឆាំងដាក់ពន្ធនាគាររំលាយគណៈបកសង្គ្រោះជាតិបណ្ដេញអង្គការសង្គមស៊ីវិលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងបំបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋនៅក្នុងការជួបប្រជុំជាដើមចំណាយឯប្រទេសជប៉ុនដែលនៅតែបន្តជួយដល់កោះជបដដែលនោះក៏បានបារម្ភអំពីការបោះឆ្នោតដែលគ្មានវត្តមានគណៈបកប្រឆាំងនេះដែរហើយក៏បានសំណូមពរដដែលជាដដែលឲ្យរបបលោកហ៊ុនសែនរៀបចំការបោះឆ្នោតជាតិខាងមុខឲ្យមានសេរីភាពមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលមានការចូលរួមពីគ្រប់ភាគីរួមទាំងគណៈបកប្រឆាំងតែមួយគត់ដែលមានអាសនៈនៅរដ្ឋសភាមុនបកកាន់អំណាចរំលាយចោលនោះបលូននាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបគ្មានសិទ្ធិពន្យាពេលការបោះឆ្នោតនោះទេហើយគណៈបក្សសង្គ្រោះជាតិក៏គ្មានពេលរស់ឡើងវិញនោះដែរស្របពេលដែលកោជបកំពុងតែដំណើរការចុះឈ្មោះគណៈបក្សនិងចុះបញ្ជីបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតសកលនៅចុងខែកក្កដាឆ្នាំនេះអ្នកវិភាគលើកឡើងថាប្រសិនបើលោកហ៊ុនសែនមិនប្រើកូនសោដោះស្រាយបញ្ហានៅមុនការបោះឆ្នោតនេះទេគឺរបបលោកហ៊ុនសែននឹងត្រូវទទួលខុសត្រូវជាប្រវត្តិសាស្ត្រនៅក្រោយការបោះឆ្នោតបាទពីរដ្ឋធានី Washington លោកសនចន្ទរដ្ឋារាយការណ៍ជំនាញព័ត៌មាននេះខ្មោចដែលវាងាប់ហើយនោះគេយកទៅកប់ដុតមិនដឹងឆ្អឹងនៅណាវាមិនរស់ឡើងវិញទេលោកហ៊ុនសែនអះអាងថាកូជបងកំពុងតែដំណើរការបោះឆ្នោតទៅតាមនីតិវិធីនិងតាមប្រតិទិនរបស់ខ្លួនសម្រាប់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះដោយគ្មានហេតុផលពន្យាពេលនោះឡើយលោកបញ្ជាក់ថាបើចង់ពន្យាពេលនោះគឺត្រូវតែទៅកែច្បាប់និងកែរដ្ឋធម្មនុញ្ញពន្យាការបោះឆ្នោតវាអាចខុសនឹងរដ្ឋធម្មនុញ្ញត្រូវកែនឹងរដ្ឋធម្មនុញ្ញឬក៏អាចត្រូវអនុម័តដោយសំឡេង2ភាគ3ណាទៀតប៉ុន្តែគ្មានហេតុផលណាដែលត្រូវមានការតម្រូវទេហើយនេះចូលដល់កណ្ដាប់ដីគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយណាដែលយើងគ្មានសិទ្ធិទៅប៉ះពាល់ទេប្រកក្តីទិនដែលដាក់ចេញមកនេះគឺប្រកក្តីទិននៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃទី30ខែមេសាក្នុងឱកាសនេះដែរលោកក៏បានថ្លែងចំអកឲ្យគណៈបក្សសង្គ្រោះជាតិដែលរបបរបស់លោកបានរំលាយចោលហើយនោះថាគ្មានសង្ឃឹមថារួមឡើងវិញដើម្បីចូលរួមការបោះឆ្នោតនាអាណត្តិថ្មីនេះទេអ្នកនាំពាក្យកោជបោ
មានប្រសាសន៍បញ្ជាក់ដែរថាកូចបោនៅតែប្រកាន់ចំហររៀបចំដំណើរការបោះឆ្នោតទៅតាមការកំណត់ហើយការប្រកាសមិនចូលរួមការបោះឆ្នោតរបស់គណៈបកនយោបាយមួយចំនួនគឺជាសិទ្ធិរបស់គណៈបកសម័យមិនអាចមកចាប់ប្រកាន់ថាកូចបោមិនឯករាជ្យនោះទេលោកដឹងថានៅថ្ងៃដំបូងនៃការបើកឲ្យគណៈបកនយោបាយចុះឈ្មោះក្នុងបញ្ជីកូចបោនេះគឺមានគណៈបកចំនួន2បានចុះឈ្មោះសម្រាប់ការចូលរួមប្រគល់ប្រជែងការបោះឆ្នោតក្នុងនោះមានគណៈបកប្រជាជនកម្ពុជានិងគណៈបកយុវជនកម្ពុជាកូចបោតែងប្រកាសឲ្យថាខ្លួនជាស្ថាប័នឯករាជ្យហើយនឹងជាស្ថាប័នអនុវត្តតាមច្បាប់អញ្ចឹងតាមច្បាប់គឺកូចបោត្រូវរៀបចំទទួលបន្ទុកក្នុងការរៀបចំបោះឆ្នោតអញ្ចឹងការរៀបចំបោះឆ្នោតនេះច្បាប់ចែងឲ្យ5ឆ្នាំម្ដងអញ្ចឹងកូចបោមិនអាចលើកពេលបានទេបាទត្រូវតែ5ឆ្នាំបោះឆ្នោតម្ដងបាទការចុះឈ្មោះគណៈបកនយោបាយនិងការចុះបញ្ជីបេក្ខជនឈួតឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះចាប់ផ្ដើមពីថ្ងៃ30ខែមេសាឆ្នាំ2018រហូតដល់ថ្ងៃទី14ខែឧសភាឆ្នាំ2018អ្នកវិភាគនយោបាយយល់ថាដំណោះស្រាយនយោបាយនៅតែមានប្រសិនបើលោកហ៊ុនសែនមានឆន្ទៈដោះស្រាយប៉ុន្តែប្រសិនបើលោកហ៊ុនសែននៅតែមានការរៀបចំការបោះឆ្នោតទាំងស្ថាប័នបែបនេះប្រជាប្រដ្ឋភាគច្រើនអាចធ្វើពហិការមិនទៅបោះឆ្នោតរីឯលទ្ធផលបោះឆ្នោតមិនមានការទទួលស្គាល់ជាផ្លូវការហើយគណៈបកប្រជាជនកម្ពុជានៅមានគេឈ្មោះមិនល្អក្រោយការបោះឆ្នោតកលឹះក្នុងការដោះស្រាយបញ្ហាប្រជាជាតិហ្នឹងវានៅលើតែសម្ដេចម្នាក់ទេនៅក្នុងប្រទេសខ្មែរយើងហ្នឹងបើសិនសម្ដេចថាឆ្វេងវិញគឺស្ដាំបណ្ដាមអាហ្នឹងវាអត់មានលិបាកទេគោជបក៏ដោយអីក៏ដោយប្រព័ន្ធយុទ្ធធរអីក៏ដោយក្នុងប្រទេសកម្ពុជាយើងដឹងស្រេចហើយថានៅកម្ពុជាអំណាចប្រមូលផ្ដុំលើដៃសម្ដេចតែមួយទេអញ្ចឹងណាអញ្ចឹងបើសិនជាគណៈបកប្រឆាំងដោយឬមួយក៏បុគ្គលណាក៏ដោយតែគាត់មានដំណោះស្រាយល្អហើយគាត់ចង់ដោះស្រាយបញ្ហានៅក្នុងប្រទេសកម្ពុជាវានោះថាតែត្រូវមួយសម្ដេចមិនអាចដោះស្រាយចេញអញ្ចឹងណាអញ្ចឹងជាទូទៅខ្ញុំយល់ឃើញថាការដែលសម្ដេចគាត់ព្យាយាមក្នុងការពង្រឹងជំហរថាมันមានការចរចាឬមួយក៏ដាច់ខាតត្រូវតែមានការបោះឆ្នោតដោយมันមានការចូលរួមពីបកប្រឆាំងអានឹងវាជាការបថុយប្រឋានសម្រាប់គណៈបកប្រជាជនកម្ពុជាប្រៃនៅពេលដែលគាត់សម្រេចចិត្តធ្វើអញ្ចឹងអ្នកដែលទទួលខុសត្រូវចំពោះទង្វើក្រោយការបោះឆ្នោតគឺមានតែគណៈបកប្រជាជនកម្ពុជាហ្នឹងឯងជាពិសេសគឺសម្ដេចយុរ៉មត្រីតែម្ដងអានឹងគឺជារឿងមួយដែលជាមិនផុសទេអានឹងដោយឡែកប្រធានចលនាសង្គ្រោះជាតិលោកសំនស៊ីកាលពីថ្ងៃទី28ខែមេសាបានអំពាវនាវសាជាថ្មីអបិជាប្រដ្ឋកម្ពុជាទាំងអស់ធ្វើពហិការកុំទៅបោះឆ្នោតបាររដ្ឋអំណាចសពថ្ងៃមិនអោយគណៈបកសង្គ្រោះជាតិមានឈ្មោះនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះទេលោកសំនស៊ីបន្តថាមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលដឹកនាំដោយលោកនៅលោកកឹមសុខាទើបមានចំហច្បាស់លាស់និងគួរទុកចិត្តនៅក្នុងការទៀមទាការផ្លាស់ប្ដូរជីវវិជ្ជមានតាមបែបប្រជាធិបតេយ្យរីឯគណៈបកដទៃទៀតដែលមានវត្តមានគឺគ្រាន់តែជាការលម្អឆាកល្ខោនអរិបបផ្ដាច់ការនៅក្នុងការរៀបចំការបោះឆ្នោតខ្លាំងខ្លាយដើម្បីបន្តការកាន់អំណាចរបស់ខ្លួនតែប៉ុណ្ណោះខ្ញុំសនចររថាអាស៊ីសេរីរីកាពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកសំរៀងស៊ីនៅមានប្រតិកម្មបន្តទៅទៀតតកតងនឹងរឿងនេះផងដែរហើយយើងនឹងផ្សាយព័ត៌មាននេះដែលជាបទសម្ភាសរវាងលោកទីនសាការយានិងលោកសំរៀងស៊ីនៅក្នុងកម្មវិធីវិទ្យុរបស់យើងនៅមុននេះបន្តិចហើយយើងនឹងចាក់ផ្សាយកម្មវិធីនេះនៅពេលបន្តិចទៀតនេះងារមកព័ត៌មានមួយទៀតនៅក្នុងស្ថានភាពនយោបាយដែលកំពុងតែតានតឹងឯនេះអតីតប្រធានគណៈបកផ្នែករួមរមជាតិលោកញឹកប៊ុនឆៃក៏ត្រូវបានតឡាការចេញដោយការបង្គាប់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកលីលំមេងបានបញ្ជាក់នៅក្នុងដីការបង្គាប់នៅថ្ងៃទី30ខែមេសានេះឲ្យដោះលែងលោកញឹកប៊ុនឆៃឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នប្រសិនបើលោកញឹកប៊ុនឆៃមិនត្រូវបានឃុំខ្លួនពីបទល្មើសផ្សេងទៀតនោះទេការដោះលែងលោកញឹកប៊ុនឆៃគឺធ្វើឡើងនៅចំថ្ងៃដំបងនៃការចុះឈ្មោះបញ្ជីគណៈបកនយោបាយនិងបេក្ខជនសម្រាប់ការប្រគល់បច្ចេកការបោះឆ្នោតជាតិខាងមុខហើយស្របពេលដែលរបបលោកហ៊ុនសែនកំពុងតែចង់បានគណៈបកតូចតូចឲ្យច្រើនចូលរួមការបោះឆ្នោតលើកលែងតែគណៈបកសង្គ្រោះជាតិអាស៊ីសេរីបានព្យាយាមតាក់ទងទៅមន្ត្រីគណៈបករបស់លោកញឹកប៊ុនឆៃហើយនឹងក្រុមគ្រួសាររបស់លោកដែរប៉ុន្តែមិនទាន់មានការបញ្ជាក់ពីការដោះលែងនេះនៅឡើយទេបាទលោកអ្នកនាងជាទីមេត្រីងាកមកគណៈបកប្រជាធិបតេយ្យមូលដ្ឋានឯនេះវិញបានអះអាងនៅថ្ងៃទី30ខែមេសានេះថាបានដាក់ចេញនៅលក្ខខណ្ឌចំនួន4ចំណុចនោះគឺដើម្បីចូលរួមនៅក្នុងការបោះឆ្នោតជាតិនៃខែកក្កដាខាងមុខលក្ខខណ្ឌចំនួន4ចំណុចរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលជាបកកើតចេញពីថ្នាក់ដឹកនាំអង្គការសង្គមស៊ីវិលនោះគឺទី1គ្មានការរំខានចំពោះការធ្វើសកម្មភាពនយោបាយរបស់គណៈបកដូចជាការលើកស្លាកការជួបជុំសមាជិករបស់ខ្លួននិងការគាំទ្រខ្លួនទី2នឹងការគម្រាមកំហែងក្រោមរូបភាពផ្សេងៗពីបេក្ខជនឬក៏សកម្មជនសំទោសការគម្រាមកំហែងទៅដល់បេក្ខជនឬក៏សកម្មជនរបស់គណៈបកនិងអ្នកគាំទ្រហើយទី3គឺផ្ដល់ភាពយុត្តិធម៌ចំពោះការផ្សព្វផ្សាយអំពីគណៈបកត
ាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗហើយចុងក្រោយគឺការផ្ដល់សិទ្ធិសេរីភាពពេញលេញទៅដល់អ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិដើម្បីចូលរួមឲ្យមានសិទ្ធិសេរីភាពស្មើគ្នាក្នុងការបោះឆ្នោតថ្នាក់ដឹកនាំគណៈបកនឹងជួបជុំគ្នានៅថ្ងៃទី6ខែឧសភាខាងមុខនេះដើម្បីធ្វើការសម្រេចជាចុងក្រោយថាតើគណៈបកនឹងចូលរួមឬក៏មិនចូលរួមនៅក្នុងការបោះឆ្នោតនោះបាទជំវិញចំហរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះដែរយើងនឹងសម្ភាសផ្ទាល់ជាមួយនឹងលោកបណ្ឌិតយ៉ងសាងកុមារដែលជាស្ថាបនិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានដូចតទៅបាទជម្រាបសួរលោកយ៉ងសាងកុមារបាទបាទសូមជម្រាបសួរបាទគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺបានបញ្ជាក់ចំហរឲ្យថាមានលក្ខខណ្ឌបាទន័យថាមានចំណុចដល់ទៅ4ឯណោះមុននឹងចូលរួមជាមួយនៅក្នុងការបោះឆ្នោតនៅខាងមុខនេះសំណួរដំបូងរបស់ខ្ញុំចង់ជម្រាបសួរទៅលោកបណ្ឌិតយ៉ងសាងកុមារថាតើលក្ខខណ្ឌដែលថាចង់ឲ្យកោជបនឹងឯករាជ្យហ្នឹងមកដល់ពេលនេះហ្នឹងតើការដែលកោជបដែលពីមុនមានមន្ត្រីគណៈបកសង្គ្រោះជាតិដែលនៅក្នុងនោះដល់ទៅ3នាក់នោះមានទាំងលោករងឈុនមានទាំងមន្ត្រី2នាក់ទៀតដែលបានសុំលាឈប់ក្រោយដោយសារតែគណៈបកសង្គ្រោះជាតិបានរំលាយឥឡូវនេះគណៈបកកោជបអង្គស្ថាប័នកោជបផ្ទាល់តែម្ដងហ្នឹងគឺដឹកនាំដោយមន្ត្រីដែលជំនួសតួនាទីអ្នកទាំង3ដែលលាឈប់នោះគឺជាមន្ត្រីដែលជ្រើសរើសដោយគណៈបកកាន់អំណាចដើម្បីយកទៅបង្ក្រប់កិច្ចនៅក្នុងសមាជិករបស់កោជបតើចំណុចនេះដែលជាកត្តាមួយដែលអាចធ្វើឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានរារែកអល់អាចនៅក្នុងការចូលរួមទេមើលទៅនៅថ្ងៃខាងមុខព្រោះសមាជិកហ្នឹងនៅតែអញ្ចឹងដដែលបាទបាទតាមពិតសមាជិកកោជបវាមិនមែនជារឿងថ្មីថ្មីទេតាំងពីកម្ពុជារៀបចំការបោះឆ្នោតដោយខ្លួនឯងចាប់ដើមតាំងពីឆ្នាំ93មកគឺការលើកឡើងពីបញ្ហារបស់កោជបហ្នឹងគឺអាចរៀបនេះក៏មិនអាចទេគឺមានការលើកឡើងមកជាប់ចំណុចចំពោះកោជបដែលមានបច្ចុប្បន្ននេះក៏ខ្ញុំគិតថាវាមិនជាខ្សោយជាខុសពីកោជបដែលមានកន្លងមកទេប៉ុន្តែអ្វីដែលសំខាន់នៅគណៈកជាទឹកដៃមូលដ្ឋានដែលកំពុងធ្វើការវាចម្លៃដូចយើងបានចេញពីដីឆៃការតកតងក្នុង4ចំណុចហ្នឹងជាពិសេសតកតងស្រីជាតិការធ្វើកម្មវិធីស្រីជាតិក្នុងការចូលរួមក្នុងការសង្កេតការបោះឆ្នោតដែលជាដើមលក្ខណៈហ្នឹងគឺជាចំណុចដែលវាសំខាន់ហើយអ្វីដែលសំខាន់ក៏តកតងការបោះឆ្នោតហ្នឹងបើសិនជាយើងអត់មានស្រីជាតិក្នុងការធ្វើកម្មវិធីដូចជាលើកស្លាកដូចជាក្នុងការផ្សព្វផ្សាយទីគូនយោបាយរបស់គណៈបកហើយជាពិសេសក្នុងការសង្កេតការហើយក្នុងការសង្កេតការនៅការបោះឆ្នោតក្នុងការរាប់សិលឆ្នោតឯហ្នឹងខ្ញុំមានលក្ខខណ្ឌទាំងអស់ហ្នឹងវាមិនអំណោយផលទេគឺយើងរហូតដល់នឹងមកចូលរួមការបោះឆ្នោតទីទេអញ្ចឹងយើងស្កោតទៅលើ4ចំណុចយើងបានទៅយើងបានលើកជាបានចំណុចទីឡើងការថ្ងៃនេះអញ្ចឹងបាទបាទអរគុណលោកបណ្ឌិតតកតងចំណុចមួយទៀតដែលលោកបណ្ឌិតមានប្រសាសន៍តកតងជាមួយនឹងសេរីភាពនៅក្នុងការលើកស្លាកសេរីភាពនៅក្នុងការបំពេញកិច្ចការនយោបាយឃោសនាឬក៏ចុះទៅមូលដ្ឋានអីហ្នឹងលោកបណ្ឌិតគិតថាបើសិនជាមិនមានការរដ្ឋបិទមិនធ្វើឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានការស្ទាក់ស្ទើរក្នុងការចូលរួមទេក៏ប៉ុន្តែជាទូទៅបើសិនជាយើងមើលស្ថានភាពនយោបាយបច្ចុប្បន្នដោយសារតែគណៈបកកាន់អំណាចកំពុងតែចង់បានឲ្យគណៈបកនយោបាយផ្សេងក្រៅពីគណៈបកសង្គ្រោះជាតិនឹងចូលរួមឲ្យមានរូបភាពជាភាពសេរីពហុបកដូច្នេះការដែលរាំងខ្ទប់ឬក៏ការដែលរារាំងមិនឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ដូចជាគណៈបកដតីក្រៅពីគណៈបកសង្គ្រោះជាតិនៅក្នុងការធ្វើចលនានឹងប្រហែលជាមិនមានអីឧបសគ្គច្រើនទេព្រោះបើតាមមើលគឺចង់ឲ្យចូលជួយច្រើនជាងរៀបរៀងដូចជាការទើបតែដោះលែងលោកញឹកបញ្ឆៃដែលការចេញដោះលែងលោកញឹកបញ្ឆៃស្របពេលដែលទើបតែមានរឿងចោះឈ្មោះនៅថ្ងៃដំបូងនេះអញ្ចឹងសំណួររបស់ខ្ញុំតកតងចំណុចនេះចង់សួរលោកបណ្ឌិតអញ្ចេះទៅវិញថាតើក្រៅពីរឿងសេរីភាពនៅក្នុងការលើកស្លាកឬក៏ការចូលរួមក្នុងសកម្មភាពនយោបាយរបស់សកម្មជនបកហ្នឹងចោះរឿងប្រព័ន្ធផ្សព្វផ្សាយដែលក៏មានក្នុងចំណុច4ហ្នឹងដែរថាតើមានការប្រសើរឡើងទៅប៉ុណ្ណានៅស្របពេលដែលសារព័ត៌មានឯករាជ្យមួយចំនួនហ្នឹងគឺត្រូវបានរដ្ឋាភិបាលបានបិទឬក៏អង្គការសង្គមស៊ីវិលហ្នឹងបានបណ្ដេញបន្ទប់ស្ថានភាពហ្នឹងក៏គ្មានថ្ងៃដែរនឹងអាចបើកវិញបានដែរតើទាំងអស់នេះអាចជាចំណុចដែលត្រូវពិចារណាទេលោកបណ្ឌិតបាទតាមមូលដ្ឋានឆ្លើយចំនួនខ្ញុំសូមបញ្ជាក់ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងកើតឡើងតាំងពីឆ្នាំ2015ហើយការគូបងនៃការប្រកាសណបានគឺចង់ចូលរួមក្នុងកម្មភាពនយោបាយធ្វើឲ្យប្រជាធិបតេយ្យរស់រវើកពីក្រោមមកលើវិញយើងគណៈមួយយើងមានគោលការណ៍ប្រជាធិបតេយ្យមូលដ្ឋានហ្នឹងហើយយើងចូលរួមប្រកួតហ្នឹងគឺចង់ឲ្យមានការផ្លាស់ប្ដូរការដឹកនាំប្រទេសប្រកបឲ្យមានចង់ទៅចូលរួមកម្ដរពីណា
យើងចិត្តជាណាគាត់ចិត្តទីណាហើយគឺការដាក់ចិត្តដាក់កាយរបស់យើងគឺយើងចង់ទទួលជោគជ័យនៃការបោះឆ្នោតហ្នឹងទីទីគឺយើងជួបការលំបាកមួយចំនួនកន្លងមកហ្នឹងជាថាជាផ្សេងនៅទីក្រុងភ្នំពេញមកដល់ទីនេះមកនេះគឺយើងពិបាកក្នុងការលើកស្លាកលើកអីហ្នឹងវាអត់ទាន់បានអាចលើកស្លាកបានទេផងមានការរំចោះរំឡើងមិនដែលអ្នកខំរួចអ្នកលើអ្នកលើឬអ្នកខំហ្នឹងប៉ុន្តែនៅតាមខេត្តមួយចំនួនទីទៅគឺឃើញថាទៀតមានការល្អប្រសើរឡើងអញ្ចឹងមានន័យមានន័យថាក្នុងក្របខ័ណ្ឌនៃស្រីរូបហ្នឹងគឺចំពោះគណៈបកជាតីមូលដ្ឋានគឺយើងនៅតែមានជួបអង្គការបកហ្នឹងហើយយើងកំពុងធ្វើការវិលម្លាយនៅស្ថានភាពហ្នឹងដែលយើងនឹងអញ្ជើញតំណាងរបស់យើងមកពីគ្រប់ខេត្តនៃរាជធានីហ្នឹងជួបជុំថ្ងៃទី1ដើម្បីធ្វើការវិលម្លាយចុងក្រោយតើស្ថានភាពហ្នឹងយើងយ៉ាងម៉េចដែរហើយយើងសម្រាប់យើងធ្វើការសហជីពក្រោយពេលឡាយជុំជុំវិញស្រីទៀតនៃការចប់ខ្សែព័ត៌មានហ្នឹងគឺយើងគេឃើញថាយើងមានការលំបាកហើយយើងទទួលស្គាល់ដូចជាប្រព័ន្ធសព្វថ្ងៃជាសិស្សអាចជារៀនអាចទៅធ្វើជាសកម្មភាពនៅស្រុកខ្មែរអញ្ចឹងប៉ុន្តែមានការផ្សព្វផ្សាយចេញពីទីខៅទេមកវិញប៉ុន្តែអ្វីដែលយើងជាហៅថាចំណុចចុងក្រោយបំផុតនោះគឺអ្វីដែលយើងមានឱកាសគឺការផ្សព្វផ្សាយទៅបានគឺមានតែប្រព័ន្ធបណ្ដាញសង្គមតាមរយៈជា Facebook ស្រីហ្នឹងដែលយើងថាយើងរំខំចានទីហ្នឹងដែលយើងអាចផ្សព្វផ្សាយព័ត៌មានយើងឲ្យទៅសំជាហ្នឹងមិនត្រូវបានបិទបတ်ឬក៏ FIFA សកម្មភាពអីអញ្ចឹងនិយាយថាយើងមិនអាចធ្វើកម្មវិធីផ្សព្វផ្សាយព័ត៌មានឲ្យបានទេអានេះគឺជាជំរើសចុងក្រោយគឺថាលក្ខខណ្ឌដែលវាសំខាន់គាត់ឲ្យបើសិនយើងមិនអាចជុំទៅតាមរយៈជុំទីទុះយើងមិនអាចមានលក្ខខណ្ឌផ្សព្វផ្សាយឲ្យតាមរយៈប្រព័ន្ធណាយគុំយើងអាចផ្សព្វផ្សាយដែរនិយាយថាវាវាមិនត្រូវទៀតទេត្រូវបិទចិត្តជឹងទាំងដងហើយអានេះគឺជាលក្ខខណ្ឌសំខាន់មួយតែជំរើសថាយើងមិនជាចូលជាមួយការសម្រេចចិត្តនឹងចូលរួមតាមឆ្នោតនេះតែយើងកំពុងតាមធ្វើការវាតម្លៃលើវិធីការនឹងតរទៅទៀតបាទសំណួរចុងក្រោយរបស់ខ្ញុំលោកបណ្ឌិតមានប្រសាសន៍ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនមែនបើកមកដើម្បីលំអឆាកនយោបាយនៅក្នុងការបោះឆ្នោតទេគឺដើម្បីកែប្រែដើម្បីផ្លាស់ប្ដូរឲ្យមានប្រជាធិបតេយ្យតាំងពីថ្នាក់មូលដ្ឋានទៅមកដល់ពេលនេះគឺមានខាងមន្ត្រីអង្គការសហប្រជាជាតិដូចជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិអ្នកស្រីរ៉ូណាសមីសហ្នឹងទើបតែចេញសេចក្តីប្រកាសព័ត៌មានថ្ងៃនេះសង្កត់ធ្ងន់ខ្លាំងមែនទែនទៅលើការដែលបោះឆ្នោតដែលគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ឬក៏មិនចាត់ទុកថាជាការបោះឆ្នោតត្រឹមត្រូវទេបើគ្មានការចូលរួមរបស់គណៈបកប្រឆាំងដ៏ធំជាងគេតែមួយគត់ដែលមានអាសនៈនៅក្នុងសភាគឺគណៈបកសង្គ្រោះជាតិហើយខាងសហគមន៍អន្តរជាតិក៏ដូចជាសហដូចជាសហរដ្ឋអាមេរិកក៏ដូចជាប្រទេសជប៉ុនផងដែរតែងតែបង្ហាញក្តីកង្វល់ថាការបោះឆ្នោតនេះអាចនឹងមិនប្រព្រឹត្តទៅបានមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេបើសិនជាមិនមានគណៈបកដ៏ធំចូលរួមតើគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅតែមិនមានបញ្ហាអីដែរទេបើទោះជាមានវត្តមានឬគ្មានវត្តមានរបស់គណៈបកសង្គ្រោះចូលរួមទីថ្មីមួយទៀតគឺចំហរបស់យើងយើងបានបញ្ជាក់ទៀតគឺយើងមានការសោកស្ដាយជាទីបំផុតនៅពេលគណៈបកសង្គ្រោះជាតិមិនមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតហើយនិយាយតាមត្រង់ហើយអស់ហើយគឺខ្ញុំនិយាយមកខ្ញុំគឺខ្ញុំចង់ឃើញថាមានគណៈបកខ្លាំងខ្លាំងចូលរួមប្រគល់ស្មារតីគ្នារួមទាំងគណៈបកសង្គ្រោះជាតិផងណាមួយខ្ញុំមកចង់ឃើញថានៅពេលគណៈបកប្រជាទៅមូលដ្ឋានចូលរួមប្រគល់បោះឆ្នោតគតិបានជំនាញឆ្នោតទូបានអាសនៈវិជ្ជាឆ្នោតហ្នឹងក៏អត់មានតែខាងនេះដោយសារអត់មានគណៈបកសង្គ្រោះជាតិវិញចឹងឡាគឺក្នុងនាមជាកូនប្រុសខ្ញុំចង់ឲ្យការប្រគល់មួយឆ្នះចាញ់ដល់ខ្សែឆ្នោតជាងទីថ្មីយ៉ាងទៀតគឺយើងចង់ឃើញមានគណៈបកសង្គ្រោះជាតិគណៈបកនោះចូលរួមប្រគល់ដោយស្មារតីនេះក៏មិនតែយើងគឺខ្ញុំយើងជឿយើងគណៈបកជាតិមិនថានឹងអត់មានចិត្តអំណាចនឹងការសម្រាប់ចិត្តថាឲ្យគណៈបកសង្គ្រោះជាតិចូលរួមមកនេះគឺទៅ copy បានសម្រាប់ដែរមានអំណាចរបស់យើងជាក្នុងនាមជាគណៈបកជាតិតៃមូលដ្ឋានយើងមានជំរឿអីបើសិនជាលក្ខខណ្ឌទាំង4ដូចខ្ញុំបានវាផ្ដោតលើគណៈបកបានលើកហើយបានបំពេញបានក្រុមចូលបានច្រើនគឺយើងមានជំរឿអីទៅចូលរួមនឹងទីកន្លែងការបោះឆ្នោតទេគឺយើងបាទមានការស្វែងជាតិតៃតាមលក្ខការបោះឆ្នោតទៅយើងអាចការប្រះវាដើម្បីជានៅការខ្លះខ្លួនទៅសម្រាប់ពីផានបាទអាចខ្ញុំថាចង់ក្រោយក៏ប៉ុន្តែលោកបណ្ឌិតបានន័យថាថ្ងៃ6ខែឧសភានោះទើបអាចគណៈបកប្រជាធិបតេយ្យមូលដ្ឋានសម្រេចបានអញ្ចឹងបើន័យថានៅសល់តែ6ថ្ងៃទៀតទេឬក៏យ៉ាងម៉េចដែរបាទបាទពួកយើងជាគណៈបកមួយដែលជាប្រជាធិបតេយ្យមូលដ្ឋានគឺគុំដោយរចនាសម្ព័ន្ធមូលដ្ឋាន25ខែឧសភាអញ្ចឹងយើងនឹងជួបជុំគ្នាហើយសមាជិកសកម្មបកបក
ទាំងអស់ហ្នឹងគឺធ្វើការសិក្សាវាទាំងឡាយនៅឋានទុតិយកម្មមូលដ្ឋានគឺការស្ទង់មតិហើយយើងលើលទ្ធផលប្របោកសរុបទៅមកយើងធ្វើការខាងឋានសម្រាប់ទាំងអស់គ្នាហ្នឹងហើយ6ហ្នឹងតើយើងនឹងដាក់បាតុជនចូលរួមប្រកួតឬមិនដាក់អញ្ចឹងថ្ងៃ6ហ្នឹងយើងធ្វើការសម្រាប់ជនខ្លះបាទអរគុណលោកបណ្ឌិតសង្ឃឹមថាក្នុងរយៈពេល6ថ្ងៃនេះនឹងមានអ្វីកែប្រែជាដុំកំភួនដើម្បីឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានសម្រេចចិត្តឲ្យត្រូវបាទសូមអរគុណលោកបណ្ឌិតដែលបានផ្ដល់ឱកាសឲ្យយើងខ្ញុំបានសម្ភាសន៍បាទសូមជម្រាបលាបាទសូមអរគុណមកសូមជម្រាបលាសូមបាទបាទបលននាងជាទីមេត្រីតំណាងរាជជាប់ឆ្នោតមណ្ឌលខេត្តតាកែវលោកអ៊ូចាន់រតគ្រងអញ្ជើញសមាជិករដ្ឋសភានិងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសង្គ្រោះជាតិផ្តិតមេដាយដាក់ថ្វាយព្រះមហាក្សត្រនិងអង្គការសហប្រជាជាតិដើម្បីស្នើសុំអន្តរាគមន៍ឲ្យពួកគាត់មានសិទ្ធិធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាឡើងវិញលោកអ៊ូចាន់រតនិងតំណាងរាជមួយចំនួនទៀតមិនសុខចិត្តទៅនឹងការសម្រេចរបស់តុលាការកំពូលដែលកាត់ទោសរំលាយគណៈបក្សប្រឆាំងឲ្យហាមឃាត់ថ្នាក់ដឹកនាំដល់ទៅ118នាក់មិនអោយធ្វើនយោបាយហើយក៏ដកតំណែងក្រុមប្រឹក្សារបស់បកប្រឆាំងទូទាំងប្រទេសផងដែរនោះលោកអ៊ូចាន់រតក៏បានបន្តទៀតថារហូតមកដល់សប្តាហ៍នេះគឺជាងកន្លះតែខែទៅហើយមកដល់ពេលនេះគឺជាងកន្លះខែហើយដែលព្រះមហាក្សត្រឬក៏មន្ត្រីសំទុះមន្ត្រីព្រះបរមរាជវាំងមិនទាន់ឆ្លើយតបទៅនឹងសំណើរបស់លោកដែលបានថ្វាយព្រះមហាក្សត្រសូមព្រះរាជអន្តរាគមន៍ពីព្រះអង្គនៅឡើយទេគឺសូមព្រះរាជអន្តរាគមន៍នឹងដើម្បីទម្លាក់ចោលបំរាមមិនឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទាំង118រូបធ្វើនយោបាយរយៈពេលដល់ទៅ5ឆ្នាំឯណោះលោកថាមន្ត្រីព្រះបរមរាជវាំងបានប្រាប់ថាសំណើដែលលោកបានដាក់ថ្វាយព្រះមហាក្សត្រតាមផ្លូវច្បាប់គឺព្រះមហាក្សត្រត្រូវបញ្ជូនទៅនាយករដ្ឋមន្ត្រីដើម្បីពិនិត្យសិនហេតុនេះទើបធ្វើឲ្យមានការយឺតយ៉ាវមិនទាន់មានការឆ្លើយតបនៅលើសំឡាងនេះឡើយទេអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ងហៃថាករណីរំលាយបកប្រឆាំងហាមឃាត់ថ្នាក់ដឹកនាំធ្វើនយោបាយរហូតដល់ទៅ5ឆ្នាំនិងការរំលោភឆន្ទៈប្រជាពលរដ្ឋដល់ទៅកាត់ជាងកន្លះប្រទេសបែបនេះគឺតុលាការកំពូលបានប្រព្រឹត្តខុសច្បាប់ដូច្នេះនៅក្នុងផ្លូវច្បាប់ព្រះមហាក្សត្រមានព្រះរាជសិទ្ធិឲ្យសាររើកាត់ក្តីឡើងវិញបានលោកបណ្ឌិតឡាវម៉ងហៃយល់ថាគម្រោងរបស់លោកអ៊ូចាន់រតនៅក្នុងការប្រមូលស្នាមមេដាយសម្ព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រនិងសហគមន៍អន្តរជាតិមិនខុសច្បាប់នោះទេក៏ប៉ុន្តែលទ្ធផលជោគជ័យឬយ៉ាងណាមិនអាចសន្និដ្ឋានបានទេព្រោះរបបលោកហ៊ុនសែនមានឥទ្ធិពលខ្លាំងនៅកម្ពុជាបាទលោកអ្នកនាងជាទីមេត្រីអ្នកវិភាគសង្គមនិងមន្ត្រីបកប្រឆាំងបានលើកឡើងថាបើលោកហ៊ុនសែនចង់ឲ្យប្រទេសមានសុខសន្តិភាពពិតប្រាកដមែននោះការបួងសួងតែមួយមុខមិនទាន់គ្រប់គ្រាន់នោះទេការលើកឡើងនេះគឺក្រោយពេលដែលលោកហ៊ុនសែនបានសរសេរនៅក្នុង Facebook របស់លោកកាលពីថ្ងៃទី29ខែមេសាម្សិលមិញនេះដែលត្រូវនឹងថ្ងៃបុណ្យវិសាខបូជាដោយសរសេរថាសូមឲ្យកម្ពុជាមានសេចក្តីសុខសន្តិភាពនិងរីកចម្រើនជានិរន្តរ៍មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកម៉នផាឡាដែលកំពុងនិរទេសខ្លួននៅឯប្រទេសនៅក្រៅប្រទេសបានយល់ថាបើលោកហ៊ុនសែនចង់ផ្ដល់សុខសន្តិភាពពិតប្រាកដជូនជាតិមែននោះមិនត្រូវនិយាយតែមាត់ទទេទេលោកបន្តថាលោកហ៊ុនសែនត្រូវបង្កើតបរិយាកាសនយោបាយមួយដែលមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដោយជជែកគ្នារវាងខ្មែរនិងខ្មែរទៅតាមការចង់បានរបស់ប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិចំណែកឯប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវេទូយល់ឃើញថាបើផ្អែកតាមទ្រឹស្ដីប្រពុទ្ធសាសនាការបួងសួងតែមួយមុខរបស់លោកហ៊ុនសែនគឺមិនអាចធ្វើឲ្យជាតិបានសុខសន្តិភាពនោះទេក៏ប៉ុន្តែត្រូវមានកត្តាធំធំពីរទៀតគឺត្រូវមានការក៏មិនត្រូវមានការគៀបសង្កត់អ្នកទុនខ្សោយហើយត្រូវតែបំបត្តិអំពើពុករលួយនៅក្នុងសង្គមជាតិជាដើមរបបលោកហ៊ុនសែនបានទាញកម្ពុជាឲ្យធ្លាក់ចូលនៅក្នុងវិបត្តិនយោបាយធ្ងន់ធ្ងរខ្លាំងក្រោយតែចាប់ខ្លួនប្រធានគណៈបកប្រឆាំងលោកកម្មសខាលោកកម្មសខាសកម្មជនសិទ្ធិមនុស្សអ្នកកសែតនឹងការរំលាយគណៈបកសង្គ្រោះជាតិសហគមន៍អន្តរជាតិព្រមមានថាបើលោកហ៊ុនសែនមិនស្ដារប្រជាធិបតេយ្យឡើងវិញទេពួកគេនឹងកាត់ផ្ដាច់ជំនួយទំនាក់ទំនងពាណិជ្ជកម្មនិងចំណងការទូតជាដើមជាមួយនឹងរបបក្រុងភ្នំពេញបាទលោកនាងជាទីមេត្រីសាលារដ្ឋាភិបាលភ្នំពេញសម្រេចអនុញ្ញាតឲ្យក្រុមសហជីពរៀបចំប្រពៃពិធីទិវាពលកម្មអន្តរជាតិនៅថ្ងៃទី1ខែឧសភាស្អែកនេះក៏ប៉ុន្តែមិនអនុញ្ញាតឲ្យហែកក្បួនណាមួយឡើយការសម្រេចរបស់សាលាក្រុងបែបនេះគឺត្រូវបានក្រសួងមហាផ្ទៃយល់ស្របតាមក៏ប៉ុន្តែខាងសហជីពយល់ថានេះជាផ្នែកមួយនៃការរឹតបន្តឹងសិទ្ធិសេរីភាពនៃការជួបប្រជុំលោកវ៉ែនសុមេតរាយការណ៍ជុំវិញព័ត៌មាននេះសាលាក្រុងភ្នំពេញលើកហេតុផលថាការមិនអនុញ្ញាតឲ្យក្រុមសហជីពដើរដង្ហែក្បួននេះគឺដើម្បីរក្សាសន្តិសុខសុវត្ថិភាពដើម្បីបញ្ជៀសការកកស្ទះចរាចរណ៍និងតម្រូវឲ្យក្រុមសហជីពប្រារព្ធទិវាពលកម្មអន្តរជាតិនេះនៅមួយកន្លែងតែប៉ុណ្ណោះគឺនៅសួនច្បារខាងមុខក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលស្ថិតនៅខាងកើតវត្តភ្នំនិងមិនអនុញ្ញាតឲ្យហែក្បួនចេញពីទីតាំងកំណត់នេះឡើយ
សាលាក្រុងអះអាងទៀតថាខ្លួននឹងសម្របសម្រួលឲ្យខាងគណៈកម្មការទី1នៃរដ្ឋសភាមកទទួលញត្តិរបស់ក្រុមសហជីពដល់ទីតាំងប្រពៃពិធីតែម្ដងប្រធានសហភាពការងារកម្ពុជាថ្លែងថាខាងសហជីពសុខចិត្តទទួលយកលក្ខខណ្ឌរបស់អាជ្ញាធរក្រុងភ្នំពេញដោយសារអ្នកចូលរួមមានចំនួនច្រើនពិបាកគ្រប់គ្រងហើយម្យ៉ាងខាងសហជីពមិនចង់មានបញ្ហាជាមួយអាជ្ញាធរគណៈការបោះឆ្នោតកាន់តែខិតជិតមកដល់លោកយល់ឃើញថាការដាក់កម្រិតរបស់អាជ្ញាធរក្រុងភ្នំពេញនេះគឺជាការរឹតបន្តឹងសេរីភាពនៃការជួបប្រជុំរបស់ក្រុមកម្មការស្ថានភាពរបស់បែបហ្នឹងយើងក៏សម្រេចចិត្តធ្វើទៅប៉ុន្តែឆ្នាំក្រោយៗទៀតយើងនឹងបន្តស្នើសុំឲ្យធ្វើឬក៏ហៅក្បួននេះធម្មតាវិញហើយខ្ញុំយល់ឃើញថាហ្នឹងវាជាការបាត់សេរីភាពហ្នឹងវាអត់ធលាយគណៈអាជ្ញាធរបារម្ភពេកហ្នឹងវាធ្វើឲ្យយើងមិនអាចប្រើប្រាស់សិទ្ធិសេរីភាពរបស់យើងបានមេដឹកនាំសហជីពរូបនេះអះអាងថារយៈពេល2ឆ្នាំចុងក្រោយនេះអាជ្ញាធរបានរឹតបន្តឹងសិទ្ធិសេរីភាពនៃការជួបប្រជុំកាន់តែខ្លាំងស្របពេលស្ថានភាពនយោបាយតានតឹងចំណែកមន្ត្រីនាំពាក្យសមាគមអាត់ហុកក៏សម្គាល់ថាកាលពីមុនសេរីភាពនៃការជួបប្រជុំរបស់ពលរដ្ឋមានភាពទូលំទូលាយច្រើនក៏ប៉ុន្តែនៅប៉ុន្មានឆ្នាំចុងក្រោយនេះអាជ្ញាធរនៃរបបក្រុងភ្នំពេញបានបង្កើនការរឹតបន្តឹងលើសេរីភាពជួបប្រជុំនេះកាន់តែខ្លាំងពលគឺប្រជាពលរដ្ឋក្រុមកម្មករនិងសហជីពអង្គការសង្គមស៊ីវិលនិងសកម្មជននយោបាយមិនអាចប្រើប្រាស់សិទ្ធិជួបប្រជុំរបស់ខ្លួនបានពេញលេញដើម្បីសម្ដែងកង្វល់នឹងការចង់បានរបស់ខ្លួនដោយដែលមានចែងក្នុងច្បាប់ជាតិនិងអន្តរជាតិនោះឡើយពីពលកម្មអន្តរជាតិនឹងជាថ្ងៃមួយដែលគាត់គិតថាជាថ្ងៃគាត់អាចសម្ដែងនៅអ្វីដែលគាត់បានជួបប្រទះនឹងការរំលោភលើសិទ្ធិរបស់ពួកគាត់នៅក្នុងវិស័យកាងារដើម្បីជាសារមួយទៅរដ្ឋាភិបាលឲ្យដឹងអំពីទុក្ខលំបាករបស់ពួកគាត់ហើយដើម្បីរកដំណោះស្រាយឲ្យពួកគាត់បានធ្វើកិច្ចការគាត់ដោយការគោរពសិទ្ធិនិងការទទួលបាននៅផលប្រយោជន៍ផ្សេងៗដែលពួកគាត់នឹងអាចទទួលបានតាមសិទ្ធិរបស់ពួកគាត់ប៉ុន្តែយើងឃើញឲ្យការរឹតបន្តឹងបែបនេះវាហាក់ដូចជាការបង្ហាញឲ្យឃើញថាសិទ្ធិរបស់ពួកគាត់នឹងនៅតែមានការរឹតបន្តឹងហើយនឹងមិនទាន់មានការគោរពយ៉ាងពេញលេញពីរដ្ឋាភិបាលនៅឡើយទេបាទលោកអាត់ធុនថ្លែងថានៅក្នុងទិវាពលកម្មអន្តរជាតិឆ្នាំនេះខាងសហជីពគ្រោងដាក់សំណើចំនួន19ចំណុចទៅរដ្ឋសភានិងរដ្ឋាភិបាលដើម្បីជួយអន្តរាគមន៍ឲ្យដោះស្រាយបញ្ហារបស់កម្មករសំណើទាំងនោះរួមមានដូចជាការស្នើឲ្យកំណត់ប្រាក់ឈ្នួលអបអបរមាដល់វិស័យសំណង់ដឹកជញ្ជូនទេសចរនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធការស្នើឲ្យរដ្ឋាភិបាលពិនិត្យឡើងវិញចំពោះក្រុមហ៊ុននិងសហគ្រាសដែលបានរត់ចោលកម្មករដោយមិនបានគិតគូរលុយឲ្យកម្មករនិងការស្នើឲ្យទម្លាក់ចោលបណ្ដឹងប្រឆាំងនឹងថ្នាក់ដឹកនាំសហជីពព្រមទាំងការស្នើឲ្យជួយការពារកម្មករចំណាក់ស្រុកនិងការជួយរកទីផ្សារកសិកម្មសម្រាប់កសិករជាពិសេសទៅទៀតគឺការស្នើឲ្យរដ្ឋាភិបាលពិនិត្យឡើងវិញចំពោះការអនុវត្តច្បាប់ស្ដីពីសហជីពដែលបានធ្វើឲ្យសិទ្ធិការពារកម្មកររបស់សហជីពមានការថយចុះតាមតែលក្ខណៈឬក៏ការរៀបចំនឹងវាទៅតាមលក្ខណៈនៃច្រើនរបស់ទូបើយើងអត់ធ្វើតាមទេមានន័យថាគេមិនអនុញ្ញាតអញ្ចឹងធ្វើឲ្យឧបសគ្គនៅក្នុងការរៀបចំសហជីពនៅហើយទីទីគឺសិទ្ធិដំណើររបស់សហជីពពីបច្ចុប្បន្នក៏ដែលយើងមានសមាជិក 33% ហើយយើងនឹងសុំភាពជាតំណាងបានអាចធ្វើជាតំណាងគេបានហើយបើយើងអត់មានគឺយើងអាចធ្វើបានអញ្ចឹងធ្វើឲ្យបណ្ដឹងមួយចំនួនពីបច្ចុប្បន្នហ្នឹងគឺមានការប្រកចុះដែលថាយើងអាចសុំភាពជាតំណាងបានហើយយើងអាចបញ្ជូនបណ្ដឹងនឹងទៅដើម្បីដោះស្រាយបានទេហើយលក្ខខណ្ឌមួយចំនួនបើសិនយើងមិនអនុវត្តតាមច្បាប់ហ្នឹងគឺអាចមានទុលន័យមានបណ្ឌកម្មហើយអង្គភាពអាចត្រូវគេឈូសមានន័យថាយើងមិនអាចធ្វើការបានវាខុសច្បាប់តែម្ដងការប្រារព្ធទិវាពលកម្មអន្តរជាតិដែលរៀបចំដោយសហភាពការងារកម្ពុជានេះគ្រោងនឹងមានអ្នកចូលរួមប្រមាណ 2,000 នាក់ដែលមកពីវិស័យកាត់ដេរទេសចរសំណង់ដឹកជញ្ជូនឧស្សាហកម្មកសិកម្មនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីនៅឯខេត្តព្រះវិហារឯណោះវិញក្រុមពលរដ្ឋជាង200គ្រួសារដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយនឹងអាជ្ញាធរខេត្តនេះនាំគ្នាឡើងមករាជធានីភ្នំពេញដើម្បីដាក់ញត្តិទៅក្រសួងដែនដីដើម្បីស្វែងរកកិច្ចអន្តរាគមន៍ជាថ្មីទៀតពីលោកជាសភារាតំណាងពលរដ្ឋសហគមន៍ដែលរងគ្រោះដីធ្លីខេត្តព្រះវិហារលោកផាន់ឈឿនឲ្យដឹងថាមន្ត្រីក្រសួងដែនដីបានទទួលយកញត្តិទៅហើយនៅព្រឹកថ្ងៃទី30ខែមេសានេះក៏ប៉ុន្តែមិនទាន់បានសន្យាថានឹងឆ្លើយតបនៅថ្ងៃណានៅឡើយទេលោកផាន់ឈឿនបន្តថាពលរដ្ឋនឹងបន្តនាំគ្នាស្នាក់នៅតាមផ្ទះជួល
ផ្ទះបងប្អូនកន្លែងការដ្ឋានសំណង់នឹងវត្តអារាមនៅក្នុងរាជធានីភ្នំពេញដើម្បីរងចាំដំណោះស្រាយដីដែលមានចំនួនជាមួយនឹងអាជ្ញាធរខេត្តព្រះវិហារនិងអាជ្ញាធរជាតិព្រះវិហារគឺមានទំហំជាង 3,000 ហិកតាគឺជាកម្មសិទ្ធិរបស់ពលរដ្ឋចំនួន253គ្រួសារមានទីតាំងស្ថិតនៅក្នុងភូមិស្វាយជ្រុំខេត្តព្រះវិហារតំណាងសហគមន៍ដីធ្លីរៀបរាប់ថាដីមានចំនួននោះគឺត្រូវបានបង្កើតជាភូមិដោយសម្ដេចព្រះសីហនុកាលពីឆ្នាំ1962ពលរដ្ឋម្ចាស់ភូមិបានចាកចេញពីភូមិសម័យសង្គ្រាមឆ្នាំ70ហើយនៅក្រោយសម័យសង្គ្រាមពលរដ្ឋបានត្រឡប់ទៅរស់នៅក្នុងភូមិវិញតាមការអំពាវនាវរបស់អតីតអបាលក្រុងភ្នំពេញកាលពេលនោះគឺលោកជាសភារានិងអតីតអភិបាលខេត្តព្រះវិហារលោកព្រៀបតាន់ពលរដ្ឋអះអាងថាពលរដ្ឋចាប់ផ្ដើមមានចំនួនគឺដោយក្រោយពេលដែលពលរដ្ឋមិនព្រមលក់ដីទៅឲ្យតំណាងរាស្ត្រខេត្តព្រះវិហារលោកសុះយារ៉ាក្នុងតម្លៃថោកក្រោយមកនៅឆ្នាំ2008ប្រធានអាជ្ញាធរជាតិព្រះវិហារគឺលោកជុចភឿនបានចេញសេចក្តីជូនដំណឹងមកដើម្បីដាក់បញ្ចូលដីរបស់អ្នកភូមិស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិព្រះវិហារហើយបង្ខំឲ្យពលរដ្ឋចាក់ចេញពីដីដោយយកកងទ័ពមកវាយបណ្តេញចេញនិងដុតផ្ទះពលរដ្ឋចោលជាបន្តបន្ទាប់អាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីករណីចំនួនដីធ្លីនេះពីខាងតំណាងរាស្ត្រខេត្តព្រះវិហារលោកសុះយារ៉ាអភិបាលខេត្តលោកអ៊ុនចន្ទានិងអាជ្ញាធរជាតិព្រះវិហារបានទេនៅថ្ងៃទី30ខែមីនានេះបាទលោកអ្នកនាងជាទីមេត្រីដោយសារតែបទសម្ភាសរបស់លោកទីនសាការយានិងលោកសំរងស៊ីត្រូវបានអាស៊ីសេរីដាក់នៅក្នុងគេហទំព័ររបស់អាស៊ីសេរីទៅហើយសូមអញ្ជើញលោកអ្នកនាងទៅទស្សនាបទសម្ភាសនេះឡើងវិញនៅគេហទំព័រអាស៊ីសេរី www.rfa.org បាទហើយមាន / ទៅខ្មែរផងបាទសូមអរគុណបលូននាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមូនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា